ចូលឆ្នាំថ្មីភ្ញៀវមកលេងពេញផ្ទះអត់ដឹងធ្វើម្ហូបអីមែនទេបងប្អូនមកសាកប្រឡាក់សាច់គោជាប់ខ្លាញ់សាកមើលរសជាតិថ្មីដឹងតែឆ្ងាញ់ជាប់ចិត្តសំខាន់ឆ្អិនហើយសាច់នៅទន់អាំងក៏បានចៀនក៏បានឆ្ងាញ់ដូចគ្នាជំរាបសួរពុកម៉ែបងប្អូនថ្ងៃនេះ My Kitchen នឹងបង្ហាញបងប្អូនពីវិធីប្រឡាក់សាច់គោជាប់ខ្លាញ់ថាធ្វើម៉េចឲ្យឆ្ងាញ់ធ្វើម៉េចឲ្យសាច់ទន់គួរឲ្យចង់ញ៉ាំគួរឲ្យចង់ទំពាគ្រឿងផ្សំក៏មិនសមញ៉ាំដែរខ្ញុំប្រើសាច់គោជាប់ខ្លាញ់1គីឡូធ្វើឲ្យអាចញ៉ាំផ្ទាប់ជាមួយបន្លែតិចតួចអញ្ចឹងខ្ញុំទិញតែត្រសក់3-4ផ្លែនិងការ៉ុត1មើមតែប៉ុណ្ណោះបងប្អូនលាងទឹកស្អាតរួចរាល់ហើយយកសាច់គោមកហាន់ជាបន្ទះបន្ទះរាងក្រាស់ដែររួចហើយដាក់ទឹកក្នុងចានចានខ្ញុំរើសយករាងធំស្រួលប្រឡាក់ថែមម្រេចម៉ដ្ឋកន្លះស្លាបព្រាបាយម្រេចម៉ដ្ឋរាងខ្មៅដែរបងប្អូនដោយសារតែខ្ញុំទើបនឹងបុកហើយថ្មីថ្មីមិញហ្នឹងបន្ទាប់មកថែមម្សៅស៊ុបមួយស្លាបព្រាបាយកំប៉ុងមិនច្រើនទេប៉ុណ្ណឹងខ្ញុំប្រឡាក់យកប្រៃល្មមអត់ជ្រលក់ទឹកជ្រលក់ទេទឹកត្រីក៏ខ្ញុំដាក់ដែរបងប្អូនមួយស្លាបព្រាបាយចំណែកឯប្រេងខ្យងក៏ជាគ្រឿងផ្សំពិសេសម្យ៉ាងដែរខ្ញុំដាក់2ស្លាបព្រាបាយឯណោះទឹកដោះគោឆៅដាក់ប៉ុណ្ណាក៏បានដែរស្រេចតែបងប្អូនចូលចិត្តព្រោះដាក់ទៅរៀងខ្ទិះខ្ទិះតែមិនទ្រលាន់ចំពោះខ្ញុំខ្ញុំដាក់កន្លះកំប៉ុងប្រហែលជា70មីលីលីត្រស្ករខ្ញុំអត់ប្រើទេបងប្អូនខ្ញុំប្រើទឹកដោះគោខាប់វិញព្រោះវាឆ្ងាញ់ជាងហើយធ្វើឲ្យសាច់គោរបស់យើងនឹងរឹតតែទន់ខ្ញុំដាក់3ស្លាបព្រាបាយបើបងប្អូនចូលចិត្តផ្អែមជាងនឹងថែមទៀតក៏បានដាក់តាមចំណង់ចំណូលចិត្តដាក់គ្រឿងក្រៅចូលអស់ហើយច្របល់ច្របាច់រៀងយូររហូតដល់សាច់គោនឹងចូលជាតិអំបិលស្ករទឹកដោះគោអស់សាច់គោឡើងទន់ដោយបងប្អូនបានឃើញហើយទៅផ្អាប់ទុកយ៉ាងតិច1ម៉ោងដល់ម៉ោងហើយបងប្អូនដាក់ខ្ទះឲ្យក្តៅចាក់ប្រេងឆាចូលប្រេងឡើងក្តៅហើយដាក់សាច់គោចូលបងប្អូនសាច់ដែលខ្ញុំប្រឡាក់នេះបើយកទៅអាំងក៏រឹតតែឆ្ងាញ់ខ្លាំងដែរតែថ្ងៃនេះខ្ញុំបំពងវិញម្ដងគួបផ្សំនឹងភ្ញៀវមកលេងផ្ទះច្រើនផងធ្វើបែបនេះលឿនជាងអាំងបើឆ្ងាញ់វិញគឺដូចគ្នាសាច់គោដែលយើងយកមកបំពងនោះទុកឲ្យឆ្អិន 60% ទៅ 80% ក៏បានដែរតាមដែលបងប្អូនចូលចិត្តចំណែកឯខ្ញុំវិញចូលចិត្តរៀងឆ្អិនដែរដល់ទៅ 90% ឯណោះរួចហើយស្រង់ដាក់កញ្ច្រែងទុកឲ្យស្រស់ខ្លាញ់អស់មើលបងប្អូនចូលចិត្តអត់ឆ្ងាញ់ណាស់ណាពេលដែលយកកំបិតមកកាត់វាលាន់ឬសូច្រឹបច្រឹបម៉ស់ភ្លក់ទាំងអស់គ្នាញ៉ាំជាមួយនឹងត្រសក់ការ៉ុតក៏បានដែរមិនបាច់ជ្រលក់អីទេធានាថាឆ្ងាញ់អរគុណពុកម៉ែបងប្អូនទាំងអស់គ្នាដែលបានចូលមកទស្សនាវីដេអូខ្ញុំតាំងពីដើមរហូតដល់ចប់មិនដែរមើលហើយចង់ធ្វើអត់ងាយស្រួលស្រួលអញ្ចឹងបាទធ្វើហើយបានផលដោយខ្ញុំថាមែនកុំភ្លេចជួយ comment ប្រាប់ខ្ញុំខាងក្រោមវិញផងណាជួយ like ជួយ share ចំពោះអ្នកថ្មីជួយចុច follow page My Kitchen ម្នាក់មួយផងខ្ញុំនឹងមានវីដេអូថ្មីៗបន្តទៀតដែលបរិយាយពីការធ្វើម្ហូបនិងការដើរកំសាន្តតាមរមណីយដ្ឋាននានាអរគុណជម្រាបលា